ទាត់ជើងក្រោមមួយណែប៉ាត់ពីរដៃ3បាទពីរដៃថែមមួយជើងទៀតអីចាអញមួយជើងទៀតកែងអីយ៉ាបាទកីឡាករបង្គោលខៀវថាអូកែងគុណខ្មែរអញ្ចឹងហីអត់ទៅឆ្ងាយម្លេះអបាទបាញ់មិញនេះលេងសវិនពីរដៃមួយជើងចំវីវទាត់មួយជើងទៀតទាត់មួយជើងវិញរបស់សវិនកែងរបស់សវិនកែងសងមកវិញទាត់មួយជើងទៀតបាទលោកអាញាកដាលោកគ្រូផាត់ស្ដាថយចេញទាន់បាទសវិនអត់សូវបញ្ញាទេមួយមួយច្បាស់ច្បាស់អើជាមួយហ្គេនស្បើកអត់ប្របាក់ទៅទៀតទាត់មួយជើងផុតបាត់របស់អើយចូលកណ្ដាប់ដៃសអនុចិត្តមកវិញហើយកាន់តែចូលកាន់កាន់តែចូលកាន់តែចូលនេះមកកែងកាន់តែត្រូវកាន់តែចូលកាន់តែចូលកាន់តែចូលជង្គង់ជង្គង់ជង្គង់របស់សវិនវិញជង្គង់របស់បង្គោលខៀវ បាទអឺ អើ សូមចូល របូត បាទ ថ្មីហើយ ជ្រុះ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 ឧបករណ៍ការពារថ្មិចហើយបាទ អអត់រាប់ទេ បាទ មង្គលស បាទអញអត់រាប់បាទមិញរបូតថ្មិញរាប់ឥឡូវរបូតថ្មិញអត់រាប់ ប្រគំបន្ត បាទ Continue អាទាត់មួយជើងមួយជើងចូលដៃមួយដៃវិញកែងរបស់បង្គោលខៀវជង្គង់របស់ខៀវជង្គង់ខៀវចាក់ជង្គង់មួយទៀតអាយអើយបាទវាយបានតែ16ដងទេប៉ុន្តែណែធ្ងន់ណាស់អាវុធរបស់គាត់មួយដៃរបស់សវិនទាត់ជើងរបស់បង្គោលខៀវ ទាត់មួយជើងសងវិញមួយពីរទាត់ជើងក្រោមអីចាចូលដៃទាត់មួយជើងយកក្បាលពោះជង្គង់បាទសូរិយ៉ានឌួងសេគឺអាវុធរបស់គាត់មួយមួយទេតែធ្ងន់ទាត់មួយជើងទាត់កាប់ជើងក្រោមមកវិញកាប់គល់រំជួយមិនកាប់មកវិញអត់ត្រូវសវិន កាប់មួយជើងចូលឆ្អឹងជំនេះលន់ណាកែងរបស់សវណ្ណអូហូយមួយដៃរបស់បង្គោលខៀវទេបង្គោលខៀវនេះអត់ញញើតសវណ្ណអីមិនតិចបាទត្រូវណាស់ចូលណាស់ទាត់មួយជើងចូលមួយដៃទៀតដៃសងវាអត់ត្រូវចូលដៃរបស់បង្គោលខៀវដៃរបស់បង្គោលខៀវជង្គង់របស់ខៀវសវណ្ណចាក់មួយស្រាលតែមួយអត់ទេចប់ ចប់ទឹកទី 1 1